យុវវិញឃើញថាបងប្អូនប្រិយជំនិតលោកបានបញ្ចេញនៅមតិច្រើនតកតងនឹងគ្រោះថ្នាក់ចរាចរណ៍មួយដែលខ្ញុំមិនទាន់ហ៊ានប្រកាសថាខាងតារាចម្រៀងទូចជលៈត្រីបាទទូចជលៈត្រីលក្ខតារាសម្ដែងផងមកនិយាយពីបងស្រីសម្ដែងហ្នឹងគឺចូលលក្ខណៈបណ្ឌិតសិនហ្នឹង15ឆ្នាំហើយបាទជើងចាស់បាទជើងចាស់ហើយមិនមែនថាជើងចាស់ធម្មតាចូលជើងយូរហើយបាទនេះគឺជារូបភាពរបស់បងស្រីទូចវលៈដែលបានទទួលខុសត្រូវនៅក្នុងគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងម៉ូតូអញ្ចឹងដោយសារតែលោកស្រុនគាត់មិនមែនជាប៉ូលីសចរាចរណ៍ទេបាទមិនមកតាក់ទងខ្ញុំគាត់មិនមែនជាខាងបច្ចេកទេសគាត់មិនមែនជាខាងច្បាប់ណាអញ្ចឹងគាត់មិនអាចបែងចែកថាខាងណាជាអ្នកបង្កទេណាលោកស្រុនមិនអញ្ចឹងបាទអញ្ចឹងសម្រាប់រឿងនេះមួយខ្ញុំកំពុងតែមានការព្រួយបារម្ភហើយយ៉ាងម៉េចដែរលោករព្រួយបារម្ភយ៉ាងម៉េចថាខ្ញុំនឹងត្រូវបាក់ចង្កេះជាលើកទី4ឬក៏យ៉ាងណាបាក់ចង្កេះដូចអ្នកចាំគូលហ៎បាទបាទខ្ញុំបារម្ភភ័យក្នុងហារតីហ៎ពីព្រោះរឿងជាច្រើនរឿងរបស់លោកម៉ារ៉ូណាធ្វើមកអែមបាទគេជេរឡើងហើយរីគុណឡើងហើយហើយខ្ញុំយកព័ត៌មានគាត់មកនិយាយឡើងហើយនេះគ្នាដល់ហើយដូចគ្នាអញ្ចឹងលោកស្រុនគំថាប្រិយជំនិតគាត់ហើយហើយដល់ពេលយើងអ្នកនិយាយធ្វើបាទរកកផែបាទហើយដូចគ្នាដល់ពេលគេចាញ់វីដេអូបាទទាំងអស់មកខ្ញុំស្ទើរខ្លាចជាមនុស្សឈួតមិនឈួតតែមិនមកគេក្លុកហ៎ឥឡូវនេះរឿងបងខេ01ក៏កំពុងខ្លាចជាប្រធានបទហើយកំពុងតែគុំគាត់ដែរបាទប្រិយជំនិតបានបាទឃើញវីដេអូសែគាត់មើលផងតែខ្ញុំកំពុងតែគុំគាត់រឿង507គាត់មិនទាន់ចាប់ផងខ្ញុំថារហូតនិយាយរឿង507បាទខុសគ្នាជាមួយខ្ញុំបាទធ្វើអ្នកសារព័ត៌មានដូចគ្នាខ្ញុំជិះស្គូពីគាត់507បាទរឿងមិនសមបាទខ្ញុំប្រុងនិយាយមិនដឹងតែអត់ទាន់មានពេលឥឡូវបែករឿងណាសហាយស្មន់តាក់ទងប្រពន្ធគេទៀតហ៎បាទមានរឿងច្រើនរឿងច្រើនហើយសង្គមនោះខ្លែកដល់ពេលដែលគាត់បកស្រាយខ្ញុំសំដែងទេអញ្ចឹងឲ្យតែរឿងតារាមកធ្វើមកដូចបងហមឆរ៉ានឹងដុកទ័ររិទ្ធក៏គាត់ថាសំដែងអញ្ចឹងតកតងនឹងរឿងនេះដែរខ្ញុំប្រហែលជាមិនដឹងថាដល់អញ្ចឹងទៅពិបាកណាស់ពិបាកក្នុងសង្គមយើងខ្ញុំមិនដឹងថានេះគឺជាឈុតឆាកសំដែងឬក៏យ៉ាងណាជុងប្រិយជំនិតថាលោកស្រុនចេះតែថាហ្មងបើគេសំដែងគេមិនបុកម៉ូតូអូសដល់1000ម៉ែត្រទេមិនមែនខ្ញុំអ្នកថា1000ម៉ែត្រទេណាបាទគឺភាគីម៉ូតូថាអូស1000ម៉ែត្រមិនមែនគេអូសរហូតដល់1000ម៉ែត្រទេបាទចុះការម៉ាដូណាសម្ដែងគេបោកទូរស័ព្ទចោលដែរបាទមិនអញ្ចឹងលោកស្រុនបាទថាឥឡូវហ្នឹងវាពិបាកដែរលោករតនាបាទអញ្ចឹងមិនថាមុននឹងយើងជាផ្សេងគឺសារព័ត៌មានតែម្ដងមុននឹងយើងធ្វើការផ្សាយឬក៏បងប្អូនជាបរដ្ឋមតិមហាជនមុននឹងគាត់មកចេញមតិយោបល់ត្រូវពិចារណាឲ្យបានដិតដល់ដែរมันអាចលឿនទៅវូតែម្ដងទេបាទព្រោះអីវិសាសង្គមឥឡូវគាត់មួយចំនួនបងប្អូនមួយចំនួនគាត់យកការសម្ដែងបាទប៉ុន្តែបងខ្លះគាត់បានលើកឡើងខាងចែកអ្នកសារព័ត៌មានមួយចំនួនគួរតែមានវិជ្ជាជីវៈទៅលើរឿងខ្លះដែលមិនទាន់ដឹងការពិតបាទហើយខ្ញុំមិនមែនថាតំណាងឲ្យអ្នកសារព័ត៌មានទេគ្រាន់តែចង់ឲ្យបងបងមួយឲ្យគាត់យល់យើងគ្រាន់តែធ្វើជាតំណាងថារូបភាពដែលបងបងបង្កើតនេះប្រិយមិត្តគាត់ធ្វើការខមមិនមិនខ្លះយើងក៏ដឹងប្រិយមិត្តក៏ដឹងគ្រាន់តែនាំឲ្យໄວដែលជាការពឹកពាក់របស់គាត់អញ្ចឹងបាទចឹងតកតងនឹងរឿងនេះដែរប្រិយជំនិតបានធ្វើការរិះគន់មួយរិះគន់ទៅលើបងស្រីអទុយវលៈមួយបាទអទុយសិលៈមួយរិះគន់ទៅលើខាងម៉ូតូប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំគ្រាន់តែនាំដំណឹងជូនដល់បងប្អូនប្រជាពលរដ្ឋទេថារឿងនេះពីសម្ដីរបស់កញ្ញាអទុយសិលៈយ៉ាងម៉េចពីសម្ដីរបស់ជនរងគ្រោះយ៉ាងម៉េចណាថាមិនជនរងគ្រោះទេបាទភាគីម៉ូតូយ៉ាងម៉េចនេះតែខ្ញុំថាខាងភៀកគីម៉ូតូជនរងគ្រោះខាងបងស្រីនេះក៏ថាមិនតែថាជនរងគ្រោះអញ្ចឹងបាទគាត់ជិះមកបុកខ្ញុំហ្នឹងណាណាព្រោះឥឡូវមានច្បាប់បាទបាទពីមុនអត់ដឹងទេពីមុនឲ្យតែតូចបុកធំបាទគូធំសងបាទធំនៅតែខុសធំបុកតូចក៏ធំសងប៉ុន្តែឥឡូវនេះអ្នកណាអ្នកបង្កអ្នកសងឯងបាទបាទអញ្ចឹងសហការីសុំចាក់នៅឃ្លីបវីដេអូទី1របស់បងស្រីបាទទួយសិលាក់តែម្ដងថាយើងនឹងមានអីលើកឡើងតកតងគ្រូសាស្ត្រចារាចរមីនេះបាទសូមអញ្ជើញទៅដល់ប្រទេសវ
គ្រប់ទាំងអស់អញ្ចឹងខ្ញុំមិនបានមានបំណងមួយថាបុកប្រជាជនណាមួយខ្ញុំមានបំណងទៅទេគឺខ្ញុំអត់ទេអឺតើសប្តាហ៍នេះគឺជាថ្ងៃខួបកំណើតរបស់ខ្ញុំបងប្អូនរបស់ខ្ញុំបានធ្វើខួបកំណើតរបស់ខ្ញុំហើយគឺគាត់បានសប្បាយខ្ញុំហើយគឺខ្ញុំគិតថាខ្ញុំបាក់ឡាននៅកោបំណងមួយគឺខ្ញុំមិនបានបើសិនជាខ្ញុំបាក់លឿនតើជាបងប្រុសគាត់ប្រហែលជាមិនអាចរស់ទេមិនអាចរស់ទេប៉ុន្តែគាត់បាក់មកចូលនៅក្នុងឡានរបស់ខ្ញុំអញ្ចឹងឡានរបស់ខ្ញុំគឺមានវីដេអូដូចគ្នាអញ្ចឹងខ្ញុំអត់ចង់និយាយវិញឆ្ងាយច្រើនទេហើយខ្ញុំសូមចង់ជំរាបប្រាប់បងប្អូនទាំងអស់គ្នាក្នុងសប្តាហ៍ព័ត៌មានទាំងអស់គ្នាថាថ្ងៃនេះគឺជាកម្មវិធីមួយដែលខ្ញុំចាញ់ពីកម្មវិធីជួបជុំជាមួយក្រុមគ្រួសាររបស់ខ្ញុំហើយក៏ខ្ញុំបានជួបជុំជាមួយនឹងមិត្តភក្តិរបស់ខ្ញុំដែលធ្វើសប្រៃនឹងគ្រប់ដំណាក់របស់ខ្ញុំនៅក្នុងយប់នេះគឺខ្ញុំអត់បានមានគុំម្ដងមួយថាបើកឡាននេះរត់ទេគឺអត់ហ្មងបើរត់មែនអត់ឈប់អញ្ចឹងទេប៉ុន្តែបើសិនជាជនដែលគាត់បានបើកចូលឡានរបស់ខ្ញុំបើគាត់មានបញ្ហាគ្រោះថ្នាក់មួយធ្ងន់មែនប៉ិតប្រហែលជាគាត់អត់អាចរស់បានទេម៉ូតូទេម៉ូតូទេម៉ូតូចូលឡានបះយ៉ាងម៉េចបងម៉ូតូចូលឡានតែបន្តិចទេជួប88អញ្ចឹងអភិទោសខាងសាភូមិខ្ញុំសូមទោសបងឥឡូវនេះខ្ញុំដល់ខាងគាត់ហើយហើយយើងអត់ចង់មានបញ្ហាអញ្ចឹងទេឥឡូវចេញពីកន្លែងហើយបើខ្ញុំជាយាមឡើងនេះបាក់ឡានរត់ហើយអីមកខ្ញុំអង្គុយចាំឥឡូវនេះយើងបាននិយាយជាមួយនឹងខាងជួបរងគ្រោះហើយអញ្ចឹងអភិទោសខាងបងពលមានដូចអញ្ចឹងបើតាមការរៀបរាប់របស់កញ្ញាទុយសិលាបានលើកឡើងនៅតក្លៃកោមួយចំនួនអញ្ចឹងខាងឡានថាម៉ូតូអ្នកចូលអញ្ចឹងរឿងអ្នកបើកចូលបន្តិចទៀតខ្ញុំនឹងឲ្យប្រិយមិត្តបាទស្ដាប់នៅការលើកឡើងរបស់ខាងម៉ូតូអញ្ចឹងប្រិយមិត្តគាត់ចេះមើលសម័យនេះហើយមករឿងអីដែលថាសំមិនគួរមិនល្អគាត់រីកូនតែបើល្អគាត់សាទរបាទមើលណាលោករឿងអញ្ចឹងបើខ្ញុំស្ដាប់មិញការលើកឡើងមិញការឡើងរបស់នេះកញ្ញាទុយថ្លៃលាក់គាត់ថាគាត់មិនបើករត់ទេហើយបើគាត់បើករត់វិញគាត់ថាជន់រងគ្រោះគូមិនមែនមករបួសស្រាលឬគូមិនមែនអាចថាហៅថាគាត់អត់នៅមានពេលឈោលមានពេលមកនិយាយអីបានអញ្ចឹងណាអញ្ចឹងគឺបើជាអស់1000ម៉ែត្រក៏ដោយគាត់រត់ដែរឬក៏យ៉ាងមិនដូចបាទនេះជាការលើកឡើងរបស់គាត់បាទអញ្ចឹងយើងអាចវិភាគថាយ៉ាងម៉េចទេអញ្ចឹងគឺយ៉ាងណាយើងចាំស្ដាប់ខាងម៉ូតូដែរបានអញ្ចឹងអ្វីដែលខ្ញុំសរសើរដល់កញ្ញាទុយសិលានៅការសំពះរបស់គាត់សំពះហើយលោកស្រុនយើងក៏បាននិយាយនៅរឿងអ្វីច្រើននិយាយថាគាត់បាននិយាយជាមួយអ្នកសារព័ត៌មានតើបងគួរតែចោះទៅនិយាយនៅក្រៅឬក៏បងនិយាយក្នុងរឿងគាត់ដឹងខ្លួនគាត់មិនមែនថាខ្ញុំមិនដឹងទេបាទប្រិយជំនិតក៏គាត់ដឹងដែរគាត់គឺជាមនុស្សសាធារណៈគាត់ជាតារាជាច្រើនឆ្នាំគាត់ដឹងហើយបាទអញ្ចឹងមានមនុស្សជាច្រើនណាស់កំពុងតែដិតអារម្មណ៍ដាមជាមួយនឹងគាត់រាល់សកម្មភាពដែលគាត់បានធ្វើទាំងដេកទាំងដើរទាំងអង្គុយទាំងសម្ដែងទាំងមកនៅទីសាធារណៈទៅចូលមកបើកយន្តអញ្ចឹងណាអញ្ចឹងគាត់ដឹងហ่ะបើសិនជាគាត់ធ្វើអ្វីមួយឆ្គងឆ្គងប្រហែលជាមហាជនលោករិះគន់ហ่ะអញ្ចឹងលោកស្រុនក៏ដឹងដែរតារាទាំងអស់នៅក្នុងប្រទេសកម្ពុជាមិនមែនមានអ្នកឆ្លាញ់100លើ100ទេបាទតែតែមានអ្នកសោះមានអ្នកឆ្លាញ់មានអ្នកគ្រប់គ្រងមានអ្នកមិនគ្រប់គ្រងសំបីតែលោកស្រុនក៏មានអ្នកស្អប់ដែរគាត់ថាតែខ្ញុំសំបីតែព្រះក៏មានមារដែរបាទសំបីតែទូអង្គព្រះសម្មាសម្ពុទ្ធក៏មានមារចាំជ្រែកដែរអញ្ចឹងបងស្រីទូចវលៈមិនមែនថាមានអ្នកឆ្លាញ់ទាំងអស់ទេក៏មានអ្នកស្អប់គាត់ដែរអញ្ចឹងលោកស្រុនយកព័ត៌មាននេះកាន់ជើងគាត់មិនមែនថាមិនមែនទេយកដំណឹងជូនបងប្អូនទេអញ្ចឹងបើសិនជាគាត់ហ៊ានថាបាននិយាយក្នុងឡាននេះប្រៃជីវិតមួយចំនួនថាឃើញអីតារាអញ្ចឹងណាវីរិទ្ធអញ្ចឹងបាទដំបូងគាត់ល្បីទេប៉ុន្តែមហាជនមួយចំនួនហ្នឹងគាត់សរសើរពីការសម្ដែងពីការជឿរបស់គាត់រហូតដល់គាត់មាននៅរបស់គ្រប់យ៉ាងដោយសារតែទុនជនមានការគ្រប់គ្រងអញ្ចឹងបើសិនជាគាត់និយាយក្នុងឡានប្រៃជីវិតមានការរិះគន់ការរិះគន់ហ្នឹងហើយដែលធ្វើឲ្យកម្មវិធីដែលល្បីក្នុងប្រទេសកម្ពុជាតារាចម្រៀងម្នាក់កំពុងតែបាទធ្លាក់កូនយ៉ាងខ្លាំងហើយគ្រាន់តែឃើញមកគាត់ប្រិយមិត្តថាឡើងទៅមើលណាលោកស្រុននៃសិទ្ធិនៃគ្រប់គ្រងណាចង់សកម្មភាពរបស់បាទកញ្ញាទិសិលៈបានបង្ហាញពីចំហមួយថាក្នុងនាមជាអ្នកសិល្បៈណាធ្វើអ្វីក៏ដោយបង្ហាញដល់សាធារណជនបាទសំពះសិនកុំនិយាយលើឡានតែនិយាយលើឡានគេរករឿងយើងហ่ะព្រោះមានអ្នកមួយចំនួនគេអត់ពេញចិត្តណាឬក៏មានអ្នកចំនួនមួយចំនួនតែគេមិនពេញចិត្តមិនអីទេ
គេលើកហេតុផលថារាជសារគាត់ភ័យគាត់អីទាំងទៅអញ្ចឹងគាត់ចោះមកនិយាយជាមួយនឹងអ្នកសារព័ត៌មានរឿងហេតុរបស់គាត់បានលើកឡើងតែគាត់បាននិយាយថាតិចប្រិយមិត្តថាខ្ញុំនិយាយទៅសែឲ្យបងទូជាលក្ខឃើញថាធានអង្គចេះតែនិយាយហ្នឹងស្រួលបាទអញ្ចឹងគាត់ថាតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍នេះមកតាក់ទងគ្រោះថ្នាក់ចរាចរណ៍នេះគឺខាងម៉ូតូទេជាអ្នកចូលប្រកបបើសិនជាគាត់បើកលឿនអូបាទបើតាមខាងជនរងគ្រោះបើតាមភាគីម៉ូតូ1000ម៉ែត្របាទ900ម៉ែត្រ800ម៉ែត្រអូតាំងពីមុខពេលអង្គក្រុងបាទជិត8900ម៉ែត្របាទតើនឹងអាចឃើញមុខគាត់មកនិយាយជាមួយនឹងអ្នកសារព័ត៌មានឬក៏យ៉ាងណាហ្នឹងជាសម្ដីរបស់បងស្រីទូចលក្ខតិចកំថាក្នុងកាន់ជើងណាលោកស្រុនអញ្ចឹងសូមស្ដាប់នៅការលើកឡើងរបស់គាត់ជាបន្តបាទគាត់បានបង្ហាញតែហើយក៏អ្វីខ្លះហើយប្រិយមិត្តអាចខមមិនអ្វីដែលគាត់លើកឡើងបានបើសិនជាខ្លាំងមិនអាចបងជន់ដងគូឈោនៅខាងមុខនេះបានជាសារស្បែកនៅខាងកាយដៃតែប៉ុន្តែខាងជំនាញខាងនោះខាងនោះហ៎ខាងឡានអញ្ចឹងបងមើលតែខាងមុខនោះបាទបាទបាទអឺត្រង់នេះបើសិនបងមិនជួជន់ដងគូបន្តិចតើបើសិនជាជន់ដងគូថាមានបញ្ហាខ្លាំងតែជាមានបញ្ហាមិនអាចទទួលបានឬមួយក៏ក្រោកបានទេបងខ្ញុំអត់បងបើសិនជាខ្ញុំដឹងខ្ញុំមិនមែនជាមនុស្សម្នាក់ដែលខ្ញុំចូលចិត្តនិយាយប្រាប់បងប្អូនប្រជាជនបាក់ឡានអត្រង់ប្រយ័ត្នអញ្ចឹងខ្ញុំអាចឈុំអញ្ចឹងបានទេអញ្ចឹងខ្ញុំអរគុណប្រជាជនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានទទួលដឹងថាបងប្អូនប្រជាជនច្រើនទទួលនៅអ្វីដែលខ្ញុំបានធ្វើត្រូវទទួលដែលខ្ញុំបានធ្វើខុសអញ្ចឹងប្រជាជនច្រើនគ្រប់គ្រងនៅអ្វីដែលកំហុសរបស់ខ្ញុំបានធ្វើថាខ្ញុំមិនបានគេចវេះហើយខ្ញុំទទួលខុសត្រូវនៅអ្វីដែលខ្ញុំបានធ្វើខ្ញុំសូមសំណូមពរថាខ្ញុំមិនអាចធ្វើឲ្យប្រជាជនរបស់ខ្ញុំគិតថាខ្ញុំជាមនុស្សម្នាក់អាត្មានិយមឯងខ្ញុំនៅទទួលរកថាខ្ញុំនៅទទួលយកមនុស្សម្នាក់ដែលគាត់ខ្ញុំប៉ះពាល់ឬមួយប៉ះពីអីបន្តិចតួចនោះខ្ញុំទៅជុំគាត់ហើយមើលថែគាត់នៅអ្វីដែលខ្ញុំបានធ្វើបើសិនជាខ្លាំងមិនអាចបងជន់ដងគូឈោនៅខាងមុខនោះបានជាសារស្បែកនៅខាងកាយដៃតែប៉ុន្តែខាងជំនាញខាងនោះខាងនោះហ៎ខាងឡានអញ្ចឹងបងមើលតែខាងមុខនោះបាទបាទអឺត្រង់នេះបើសិនបងមិនជួជន់ដងគូបន្តិចតើបើសិនជាជន់ដងគូថាមានបញ្ហាខ្លាំងតែជាមានបញ្ហាមិនអាចទទួលបានឬមួយក៏ក្រោកបានទេបងខ្ញុំអត់បានបងបើសិនជាខ្ញុំដឹងខ្ញុំមិនមែនជាមនុស្សម្នាក់ដែលខ្ញុំចូលចិត្តនិយាយប្រាប់បងប្អូនប្រជាជនបាក់ឡានអត្រង់ប្រយ័ត្នអញ្ចឹងខ្ញុំអាចឈុំអញ្ចឹងបានទេអញ្ចឹងខ្ញុំអរគុណប្រជាជនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានទទួលដឹងថាបងប្អូនប្រជាជនច្រើនទទួលនៅអ្វីដែលខ្ញុំបានធ្វើត្រូវទទួលដែលខ្ញុំបានធ្វើខុសអញ្ចឹងប្រជាជនច្រើនគ្រប់គ្រងនៅអ្វីដែលកំហុសរបស់ខ្ញុំបានធ្វើថាខ្ញុំមិនបានគេចវេះហើយខ្ញុំទទួលខុសត្រូវនៅអ្វីដែលខ្ញុំបានធ្វើខ្ញុំសូមសំណូមពរថាខ្ញុំមិនអាចធ្វើឲ្យប្រជាជនរបស់ខ្ញុំគិតថាខ្ញុំជាមនុស្សម្នាក់អាត្មានិយមឯងខ្ញុំនៅទទួលរកថាខ្ញុំនៅទទួលយកមនុស្សម្នាក់ដែលគាត់ខ្ញុំប៉ះពាល់ឬមួយប៉ះពីអីបន្តិចតួចនោះខ្ញុំទៅជុំគាត់ហើយមើលថែគាត់នៅអ្វីដែលខ្ញុំគុណដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអមក៏លើកឡើងរបស់ខាងបងស្រីទូចសិលាដែលបាទប្រាប់ពីហេតុការណ៍នេះជួនប្រិយមិត្តថាគាត់អត់បានដឹងទេបាទថាគាត់មិនបានដឹងថាគាត់បានអូសម៉ូតូរហូតដល់ប្រហែល100ម៉ែត្រគាត់អត់បានដឹងទេបាទនេះគឺជារឿងមួយដែលបងប្អូនឆ្ងល់បាទហើយតាមខ្ញុំស្ដាប់ការលើកឡើងរបស់គាត់ដែលខ្ញុំចាប់អារម្មណ៍លោករតនាគាត់ថាកណីគ្រោះថ្នាក់ចរាចរណ៍នេះគាត់មិនបានគិតវេះទេហើយគាត់បើពេលដែលគាត់ដឹងហើយគាត់ចិត្តទទួលខុសត្រូវបាទចេញមកទទួលខុសត្រូវហើយគាត់បានបញ្ជាក់ទេថាគាត់មិនធ្វើជាប្រជាពលរដ្ឋខ្មែរម្នាក់ដែលអាត្មានិយមនោះទេទោះបីជាបើតាមការលើកឡើងរបស់ជនរងគ្រោះមកជនរងគ្រោះតាមខាងភាគីម៉ូតូទោះបីជាអូសមកជិត1000ម៉ែត្រក៏ដោយក៏គាត់អត់រត់ដែរមិនចឹងឬក៏យ៉ាងម៉េចលោកស្រុនណាស្រីលក្ខគាត់អរកញ្ញាបាទគាត់បានបញ្ជាក់មិញហ្នឹងគឺតាមការស្ដាប់ការលើកឡើងគាត់មិញគាត់ថាទោះជាយ៉ាងណាក៏ដោយគាត់មិនបានគិតវេះទេបាទអញ្ចឹងខ្ញុំនឹងជម្រាបនៅហេតុការណ៍នេះជូនដល់បងប្អូនប្រជាពលរដ្ឋថាមិនបានជាមាននៅគ្រោះថ្នាក់ចរាចរណ៍បែបនេះអញ្ចឹងសម្រាប់លោកប៉ានចម្រុងដែលប្រិយមិត្តបានឃើញក្នុងរូបភាពបាទពុកមាត់នឹងមិនបាច់តែខ្ញុំជម្រាបក៏បងប្អូនបានស្គាល់ដែរគឺជាអ្នកមកបាទសម្របសម្រួលក៏ដូចជាបាទអ្នកដែលបាទធានានៅគ្រោះថ្នាក់ចរាចរណ៍នេះឬក៏ដោះស្រាយជាមួយនឹងខាងភាគីម៉ូតូបាទអញ្ចឹងមុននឹងកើតហេតុបាទយប់មិញនេះកើតហេតុហ្នឹងម៉ោងរៀងបាទអធ្រាត្រហើយម៉ោង 1:20 នាទីគាត់ទើបតែចេញពីកម្មវិធីខួបកំណើតរបស់គាត់ចេញពីចំការដូងបាទជីទៅខាង
ផ្លូវវិញស្រីតាចំការដងមកស្ពានដែកហើយបាត់ឆ្វេងទៅខាងផ្លូវមកជ្រូកបាត់មកជ្រូកទៅវិញស្រីចំណែកបែរភាគីមកខាងទៀតនោះបាទគាត់ម៉ូតូ Dream 125គាត់ជីពីបាទបាទមិនមែនទេពីស្ពានស្ទឹងមានជ័យទៅកាន់ផ្លូវវិញស្រីដែរដូចគ្នាឡើយសិនណាបាទខាងនោះមកពីខាងបាទចកាដោខាងនេះមកពីស្ពានអញ្ចឹងស្របទៅផ្លូវវិញស្រីជាមួយគ្នាស្របទៅជាមួយគ្នាដែលកញ្ញាទុសិលៈបាទជិះឡានទំនើបខ្លាំងមែនទែនតែម្ដងបាទ BMW បាទសម្រាប់ BMW ម្ដងឆ្នាំណាខ្ញុំអាចមានលទ្ធភាពជិះទេបាទថ្លៃណាស់បាទផ្លាលេខភ្នំពេញ 2AB3288 អញ្ចឹងពីសម្ដីរបស់បងសេទុសិលៈថាបើកបងក្នុងល្បឿនល្មមទេបាទតែសម្ដីរបស់ខាងម៉ូតូគាត់ទទួលស្គាល់ថាគាត់ក៏លឿនដែរហើយខាងឡានក៏លឿនលឿនតែពីរហ្នឹងខាងម៉ូតូគាត់អត់ប្រកែកទេប៉ុន្តែសម្រាប់ខាងបងសេទុយពលៈថាគាត់យឺតយឺតទេបើសិនជាគាត់មិនយឺតប្រហែលជាមាននៅសោកនិតកម្មណាមួយដែលមិនអាចប្រងបានខ្លាំងខ្លាំងគាត់ថាខ្លាំងប៉ុន្តែខាងម៉ូតូថាអត់ទេបងខ្ញុំក៏លឿនគេក៏លឿនដែរគេមិនលឿនក៏ម៉ោង 1:20 ទីហើយដល់ថាម៉ោងហ្នឹងម៉ោងចោលឆក់ចោលប្លន់ដែរអញ្ចឹងអត់ខាងម៉ូតូបើខាងឡានមិនសូវប្រមាណទេមិនសូវងប់តែខាងម៉ូតូទៅភ័យអញ្ចឹងហ៎អញ្ចឹងនៅពេលដែលមកដល់ចំណុចហ្នឹងក៏មានការប៉ះទង្គិចគ្នាបាទមកដល់ចំណុចថាមុខ PM ក្រុងចោះណាក៏មានការប៉ះទង្គិចគ្នារវាងបាទរថយន្តរបស់បងស្រីទុសិលៈជាមួយនឹងម៉ូតូបាទប៉ះហើយបាទអូសបាទជាច្រើនរយម៉ែត្របាទតែទឹបឡានឈប់ទឹបឡានឈប់អញ្ចឹងស្រួលណាបាទខ្ញុំនៅមានការដោះស្រាយជាមួយបងស្រីទុសិលៈអំប្រាប់សារព័ត៌មានបាទគឺបាទបងស្រីទុយវលៈមានការបារម្ភមែនតើបារម្ភជាពិសេសនឹងសារព័ត៌មានតែម្ដងហេតុអីបានមានការបារម្ភជាមួយនឹងសារព័ត៌មានសារព័ត៌មានផ្សាយខុសខ្ញុំចាំបាទបងប្រុសទឹកវិជ្ជការបានលើកឡើងនៅពាក្យសម្ដីមួយម៉ាត់ដោយសារតែអ្នកសារព័ត៌មានមួយចំនួនតូចមិនមានវិជ្ជាជីវៈទើបធ្វើឲ្យគាត់ឥឡូវនេះស្ទើរតែមិនអាចឈរជើងនៅក្នុងវិស័យសិល្បៈបានបាទចឹងមកដល់ឥឡូវនេះយើងក៏ឃើញអ្នកសិល្បៈមួយចំនួនក៏បានធ្លាក់កូនយ៉ាងខ្លាំងដោយសារតែអ្នកសារព័ត៌មានបានចោទនៅរឿងរ៉ាវរបស់គាត់មិនដូចអញ្ចឹងបើរឿងរ៉ាវរបស់គាត់អញ្ចឹងអ្នកសារព័ត៌មានគឺសំខាន់ណាសំខាន់ចោទនៅព័ត៌មានឲ្យមហាជនធ្វើការគិតពិចារណាបើមហាជនគិតថាត្រូវអត់អីទេលោកស្រុនគាត់គ្រប់គ្រងតែមហាជនគិតថាខុសគឺអំបិលឯងឆ្លាស់ជារោងបាទអំបិលឯងហេតុអីការងាររបស់គាត់តាំងពីឆ្នាំទី1រហូតដល់ឆ្នាំទី20បាទធ្វើការប្រហែល10ឆ្នាំទៅ20ឆ្នាំគឺអាចបាទឈរជើងនៅក្នុងវិស័យសិល្បៈបានដោយសារតំណែងគ្រប់គ្រងបាទគាត់ជ្រៀងនៅខេត្តហេតុអីបានតែគាត់អាចជ្រៀងនៅខេត្តបានអ្នក sponsor ឬក្រុមហ៊ុនណាមួយគេមើលថាតារាមួយនេះត្រូវគេពេញចិត្តនៅក្នុងខេត្តនេះល្បីក្នុងខេត្តនេះគេហៅទៅអញ្ចឹងទូតនិកជនគឺជារឿងដ៏សំខាន់ណាស់អញ្ចឹងបើសិនជាគាត់មិនអាចបកស្រាយជាមួយទូតនិកជនឬក៏បកស្រាយជាមួយអ្នកសារព័ត៌មានទេអ្នកសារព័ត៌មានមិនមែនជាអ្នកឆ្កាឆ្កៀលទេប៉ុន្តែគ្រាន់តែនាំនៅដំណឹងពីអ្នកដែលបង្កបាទបង្កអ្នកដែលរងគ្រោះទៅប្រាប់ឲ្យមហាជនធ្វើការពិចារណាថាមួយណាត្រូវមួយណាខុសអញ្ចឹងលោកស្រុនត្រូវបាទអញ្ចឹងគាត់បារម្ភមែនតើបាទហើយគាត់បានលើកឡើងថាបុកចិត្តប្រហែល100ម៉ែត្រទើបគាត់ដឹងហើយលោកស្រុនណាហើយបងប្អូនប្រជាជនខ្លួនឯងខ្ញុំមិនដឹងទេហើយគាត់ឈប់រហូតដល់មានអ្នកតាមចង់វាយកញ្ចក់គាត់បែកទៀតវាបែកកញ្ចក់បាទមានអ្នកតាមបាទមានអ្នកតាមដោយសារតែអូម៉ូតូបាទច្រើន100ម៉ែត្រដែរអាចច្រើន100ម៉ែត្រដែរអញ្ចឹងបើចង់ដឹងថាបាទអូប្រហែលម៉ែត្រសូមស្ដាប់នៅភាគីម៉ូតូខ្ញុំឲ្យថាខ្ញុំចេះតែលើខាងភាគីបាទបាទថាករីបាទចាក់ជួយប្រតិបត្តិមកយើងអត់អាចថាពីបងលោតចេញពីបាទខ្ញុំប្រឹងលមៀលឲ្យផុតចេញបើអីគាត់ខ្ញុំងាកមើលម៉ូតូខ្ញុំក្រុមឡានបើអីចឹងបើខ្ញុំអត់ធៀបចេញឡានវាកាត់បាទគឺគាត់ពេលនេះគាត់ជន់ឡានមកជន់បើថាអត់រត់គេចបងអីគាត់មើលវាចង្អាយវា PM ក្រុមមកដល់ឥឡូវគាត់ចង្អាយមកណាពេលនោះគាត់ដឹងយើងអត់ដឹងអត់ដឹងវាឡានអូសមកបែកការភ្លើងអ្នកនៅចិត្តហ្នឹងគាត់សាក់សៃអូឥឡូវលោកមកបងប៉ែនចម្រុងគាត់ថាគាត់អាងថាគាត់ជួយដោះស្រាយមួយគ្នាហ្នឹងគាត់ទៅកន្លែងណាមក PM ក្រុងមុខឡានគាត់ខាងស្ដាំហ្នឹងឡានគាត់ខាងស្ដាំបាទខាងមុខហ្នឹងហើយគាត់អូសឡានមកដល់នេះហ្នឹងម៉ូតូមកដល់ហ្នឹងប្រហែលចង្អាយចឹងប្រហែល1000ម៉ែត្រទេក៏500ម៉ែត្រទេមួយឡានខ្ញុំលមៀលផុតខ្ញុំ
ខ្ញុំផឹងលមៀលខ្លួនឲ្យផុតពីឡានមិញបាទព្រោះខ្ញុំដឹងឡានឡានខ្ញុំមើលអត់តន់ទេមិញឡានខ្ញុំឃើញលឿនខ្ញុំថាអូបុកឲ្យព្រោះខ្ញុំលមៀលចេញមកហ្មងខ្ញុំត្រូវដៃត្រូវជើងឲ្យជើងឥឡូវអត់តន់ដឹងថាវាមិនអីមិញគាត់ណាខ្ញុំឈរបានមួយហៀងខ្ញុំឈរបានខាងឆ្វេងខ្ញុំព្រោះនេះថាឡាននៅក្នុងឡានឯនឹងម៉ូតូគឺបជាក់នេះនេះបងមិនបជាក់បងគាត់មកពីឆ្វេងពីកាដងខ្ញុំមកត្រង់ស្ដាំចេះបាទមកដល់ក៏គាត់បុកយើងចេះទៅយើងក៏ខ្ទាតមកចេញមកក្រៅមកខ្ញុំអត់ដឹងថាពីណាគេតែដល់ថាម្ដងនេះឃើញគាត់ហាងគាត់បងខ្ញុំឃើញខ្ញុំស្គាល់កំងទូទិលៈថាគាត់ចង់ជំរួលអីចឹងទៅយើងក៏យកលេខគាត់មកយើងទុកចិត្តគាត់ថាបើគាត់ជាតារាគាត់បានគាត់អាចដោះស្រាយយើងបានគាត់អត់នេះខ្ញុំថាគាត់ជាមួយអ្នកការព័ត៌មានអីចឹងហ្នឹងណាលើកវិធីមួយអីវិធីដែរហើយខ្ញុំក៏អត់ទៀមទាតបពីស្ដាប់ការលើកឡើងរបស់ភ្នាក់ងារម៉ូតូយ៉ាងមិនដែរលោករតនាចឹងហើយបានជាខ្ញុំចង់បានសំឡេងតាំងពីឲ្យប្រិយជំនិតជាអ្នកគិតពិចារណាខាងភិក្ខីបងស្រីទុយសិលៈបានលើកឡើងថាម៉ូតូគឺជាអ្នកជិះចូលឡានរបស់គាត់បាទហើយបើសិនជាគាត់បើកនៅលម្អឿនណាមួយលឿនច្បាស់ជាមិនអាចឃើញមុខបងអស់ម្នាក់អាចឈរបានបាទអាចឈរចឹងទេគឺរបួសខ្លាំងហ่ะរបួសខ្លាំងហ่ะចឹងសូមឲ្យអ្នកសាព័ត៌មានចុះឲ្យស្រួលបើចូលមិនស្រួលខូចគេឈ្មោះខ្ញុំហ៎របស់គាត់ណាជាពិសេសអ្នកនិយាយលោកស្រុនតែម្ដងនិយាយស្រួលឥឡូវប្រហែលជាគាត់កំពុងតែមើលយើងហ៎បើថាយើងនិយាយមិនស្រួលប្រហែលជាគាត់តេមកស្ដីឲ្យយើងថាមិនក៏លោកនិយាយដល់មិនបានស្ដាប់ខ្ញុំធ្វើការបកស្រាយជាមួយនឹងអ្នកសាព័ត៌មានអញ្ចឹងខ្ញុំមិនបានលើកឡើងនៅចំណុចណាច្រើនទេគ្រាន់តែយកសម្លេងរបស់គាត់ចាក់ឲ្យបងប្អូនស្ដាប់ហើយវិភាគសម្លេងរបស់គាត់ប៉ុន្តែបើសិនជាបងប្អូនបានស្ដាប់នៅសម្លេងរបស់បរិសម្នាក់សក្តិបាទតែជាម្ចាស់ម៉ូតូ Dream គាត់បានលើកឡើងថាលឿនដូចគ្នាដូចគ្នាទាំងឡានក៏លឿនទាំងគាត់ក៏លឿនមក1 2ទីហើយហើយបុកផាំងបាទគាត់ខ្ទាតបាទឡានម៉ូតូជាប់ជាមួយនឹងឡានហើយចំណែកគាត់ខ្ទាតចេញមកក្រៅគាត់រត់វាចេញមកក្រៅហើយអូសបែកការភ្លើងពេញដល់អ្នកដែលនៅក្បែរហ្នឹងគាត់ធ្វើសាក់សៃបាទគាត់និយាយចឹងបាទមិនលោកសុនអាចស្ដាប់ជាមួយខ្ញុំបានបន្តិចបាទស្ដាប់តាំងពីនេះលោកសុនអត់ដឹងងាប់ខ្ញុំបារោយបាទទៅពេលខុសតែខ្ញុំម្នាក់ចាប់បាត់ដោតែម្ដងបាទអញ្ចឹងប្រិយមិត្តដែលគាត់នៅកន្លែងហ្នឹងគាត់បានឃើញដែរពីព្រោះថាចំណោះជ្រូកមានអ្នកលក់ច្រើនហើយក៏មានបងប្អូនគាត់ជាអាជីវករលក់ពេលយប់ដែរណាលោកសុនណាបាទរហូតដល់មានអ្នកបាទរកវាយកញ្ចក់ឡានណាទៀតបាទអញ្ចឹងកុំឲ្យថាយើងចេះតែផ្សាយនៅព័ត៌មានរបស់គាត់ដោយមិនពិតណាលោកសុនបាទត្រូវដោយសារតែព័ត៌មានមិនពិតមួយចំនួនហ្នឹងហើយដែលធ្វើឲ្យអ្នកសិល្បៈមួយចំនួនស្ទើរតែរកបាយអត់បានកាត់ឆ្នាំងរបស់ខ្លួនណាបាទយកទៅចោះទៅពីតាពីអត់ទៅពីតាពីអត់ដឹងតែលហិកណាមួយចេះតែបញ្ចុះដើម្បីឲ្យយើងល្បីដើម្បីឲ្យគេល្បីទៅបាទចេះតែអញ្ចឹងមិនអញ្ចឹងស្រុតបាទអញ្ចឹងយើងទៅបាទស្ដាប់នៅបាទតួអង្គទី3តួអង្គទី3ចេញមកតាមក្រោយគឺលោកប៉ែនចម្រុងតែម្ដងបាទជាអ្នកសម្របសម្រួលបាទគាត់ជាមួយនឹងភាគីម៉ូតូសក្តិសម្ចាក់តិចមកអញ្ចឹងឥឡូវក៏សុំអនុញ្ញាតចាស់ឥឡូវក៏សុំទៅពេទ្យអញ្ចឹងណាគាត់បញ្ហាអញ្ចឹងឥឡូវគាត់នៅណាឥឡូវគាត់នៅណាអាប់ដេតចឹងសុំឲ្យលាក់ឡើងឡានហើយឥឡូវម៉ូតូនឹងខាងក្រុមគាត់សម្រួលទៅខាងជួសជុលឲ្យឡានលាក់ទៅសិនហើយខ្ញុំសុំឲ្យគាត់យកគាត់ទៅមើលសិនណាចឹងអរគុណតែគេគាត់មកដល់គាត់ថាគាត់មកគាត់ដោះស្រាយឲ្យហើយអញ្ចឹងណាគាត់ដោះស្រាយឲ្យសម្រាប់គេគាត់ថាមូលដ្ឋាននេះគឺសំខាន់ទៅលើជួសជុលគ្រោះហើយនឹងខាងគាត់ដែលជាអ្នកចូលរួមអញ្ចឹងបើសិនជាការដោះស្រាយឲ្យខាងសមាគមគាត់អត់មានអីទៅបញ្ហាដែរអញ្ចឹងណាគាត់ត្រូវហើយថាអ្នកដែលជួលដល់គ្រួសារយើងបានយកគាត់ទៅពេទ្យដើម្បីដោះស្រាយបញ្ហាគាត់បាក់ស្បែកអីចឹងណាដូយើងជួសជុលតាមបណ្ដាហ្នឹងទៅហើយនឹងមួយទៀតឥឡូវខ្ញុំក៏ជួយទទួលគាត់ទៅតាមបណ្ដាគាត់ថាគូកម្លាំងគាត់អញ្ចឹងដូដល់ពេលអញ្ចឹងយើងក៏បន្តមកគាត់ទៅថយមកកន្លែងទៀតអញ្ចឹងមានការបញ្ញាតិចជួយអីចឹងដែរខ្ញុំអត់បានដឹងដែរបណ្ដាឮតែគាត់នឹងមានសាស្ត្របាយតិចជួយទេចុះទេអញ្ចឹងខ្ញុំសូមយកគាត់ទៅពេទ្យលៀងហើយខ្ញុំសូមដោះស្រាយគាត់ជាសតិអារម្មណ៍បាទអរគុណអរគុណបងបាទអរគុណព្រីមិតស្ដាប់អស់សូមសម្រាប់បន្តិចបាទបាទត្រឹមតែ30សេគន្ធទេបាទខ្ញុំជាមួយនឹងចៅបឋមកម្មវិធីហើយនឹងសម្លេងរបស់លោកប៉ែនចម្រុងម្ដងទៀតដើម្បីឲ្យព្រីមិតបាទធ្វើការបាទវិនិច្ឆ័យបាទតាមចិត្តចង់បាទបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំមកHot Thai A25 អ្នកដឹងទេ Hot Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពហើយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Hot
Hot Thai A25 Hot Thai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានសេចក្តីជូនដំណឹងពីសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្តល់ជូនអាហារឧបករណ៍ទៅតាមនីតិចាប់ពី 20% ឡើងទៅសម្រាប់សិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងអាហារឧបករណ៍ផលកំណត់ត្រឹមថ្ងៃទី 25 ខែតុលាឆ្នាំ 2017 ចូល រៀន ឆ្នាំទី 1 ថ្ងៃទី 25 ខែតុលាដោយឡែកថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី 2 និងឆ្នាំទី 3 ចូល រៀន ថ្ងៃទី 9 ខែតុលាឆ្នាំ 2017 សកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿសល្អបំផុតសម្រាប់ឱកាសការងារបេសកកម្មដែលបានទទួលជោគជ័យនៅថ្ងៃនេះគឺបានមកពីរថយន្តទៅចឹងហ្នឹងគាត់បញ្ហាចឹងហ្នឹងគាត់ណាឡើងគាត់ណាអឺអាប់ទៅចឹងសុំឲ្យលាក់ឡើងឡានឲ្យឡើងម៉ូតូហ្នឹងខាងក្រុមគាត់ជំរួលទៅខាងជួសជុលឲ្យឡានអ្នកទៅសិនហើយខ្ញុំសុំឲ្យគាត់យកទៅណាចឹងអរគុណតែគេគាត់មកដល់គាត់ គាត់សរសេរហើយចឹងណាគាត់អត់សរសេរហើយសម្រាប់គេក៏ថាមូលដ្ឋាននេះគឺសំខាន់ទៅលើជួយទៅគ្រោះហើយនឹងតបពីប្រិយមិត្តទទួលបានការលើកឡើងរបស់លោកប៉ាន់ចម្រុងតែដឹងនឹងគូថ្នាក់មួយនេះហើយក៏មានរបងប្អូនមួយចំនួនលោកធ្វើការសួរដេញដោលជាពិសេសហ្នឹងសួរដេញដោលទៅលើអ្នកសារព័ត៌មានតែម្ដងថារឿងក៏ដោះស្រាយហើយហើយណាស៊ុនបាទ ក្រដាស់ស្រាយជាមួយនឹងភាពគីម៉ូតូសងប្រមាណអីប្រមាណម៉េចក៏អ្នកសារព័ត៌មាននៅតែនិយាយពីសួរសួរដល់ទៀតអ្នកសារព័ត៌មាននិយាយពីសួរគេខមមិនចឹងណាបើថាគេសម្រួលហើយហើយសួរនឹងសួរសួរតាំងពីមកពីណាមកពីណីថាខាងម៉ូតូមកពីណាមកពីណីដល់យល់គេសម្រួលចឹងយ៉ាងនេះណាគេចូលរីកក្នុងកម្មរីកក្នុងកម្មរីកក្នុងកម្មច្រើនចឹងខ្ញុំឲ្យបងប្អូនគាត់យល់វិញ ពេចភ្លេចថាខ្ញុំជឿនរណាណាភ្លេចជាអ្នកសារព័ត៌មានជឿនរណាបើមិនសួរអញ្ចឹងមិនមានព័ត៌មានចោះណាហើយបើចោះខុសມັນមានបញ្ហាມັນមានបញ្ហាបញ្ហាតាំងបងសិលាខាងនោះគេមិនសូវជាបញ្ហាទេតិចបងប្អូនថាមិនបញ្ហាមនុស្សដូចគ្នាអីណាបាទខាងនោះគេមានការងារជាក្រុមហ៊ុន ពឹងលើសមត្ថភាពធ្វើការក្រុមហ៊ុនឬក៏ការងារផ្សេងប៉ុន្តែកញ្ញាទុសិលៈខុសគ្នាបាទនិយាយមួយម៉ាត់ឲ្យអាក្រក់ចោះឆ្នាំបាយរបស់គាត់គឺគេឈ្មោះការរក្សា 15 ឆ្នាំមកហើយបាទអញ្ចឹងបើសិនជាចោះខុសគាត់មិនត្រូវបំផ្លាញគេឈ្មោះរបស់គាត់ដោយសារតែរឿងប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំត្រូវតែសួរបងប្អូនក៏ត្រូវតែសួរដូចគ្នាដែរឬក៏ចង់ឲ្យយើងបាត់ព័ត៌មានឬក៏យ៉ាងណាសុននឹងចង់ឲ្យបងប្អូនគាត់ឆ្លើយវិញបាទ ក្រុមអាយមកម៉ាត់មកអ្នកសារព័ត៌មានខុសអ្នកសារព័ត៌មានសួរពីសួរទុកស្រុនសួរសួរខ្លាំងសួរអាគេដោះស្រាយហើយក៏នៅតែសួរដែរបាទហើយបានលើកឡើងតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍ជាពិសេសហ្នឹងសូមបងប៉ងដែលបាទជាអ្នកសិល្បៈមិនមែនសំដៅទៅលើបងប៉ែនចម្រុង មិនមែនសំដៅទៅលើបងស្រីទុយសិលៈទេទៅណាមកណាត្រូវតែមានការប្រុងប្រយ័ត្នបាទគ្រប់ជំហានទាំងអស់ឬក៏មានកម្មវិធីណាក៏ដោយត្រូវតែមានការធានាឬក៏មានការច្បាស់ក្នុងខ្លួនថាយើងអត់ស្រវឹងទេបាទពីព្រោះមានបងប្អូនមួយចំនួនក៏លើកឡើងថានៅលើលោកនេះគ្មានបុគ្គលណាចង់បំផ្លាញទ្រព្យសម្បត្តិរបស់ខ្លួនឯសារតែគ្រោះថ្នាក់ចរាចរណ៍ទេ មិនចឹងទេសុនបាទមែនតើអ្នកណាចង់យកឡានរបស់ខ្លួនទៅបុកនឹងបកគោភ្លើងអ្នកណាចង់យកឡានរបស់ខ្លួនទៅបុកនឹងក្បាលនាគឬក៏បុកជាមួយនឹងឡានផ្សេងហើយម៉ូតូនឹងចោលបុកគ្នាគ្មានអ្នកណាមិនចង់ទេតើមានអ្នកណាក៏ចង់អត់មានចង់ទេពីព្រោះវាខាតទាំងពេលខាតទាំងវេលាខាតទាំងលុយយេរូបខាតទាំងអស់តែម្ដងប៉ុន្តែគ្រាន់តែប៉ុន្តែ ពេលដែលយើងមិនចង់អើរបស់របស់យើងនេះខូចខាតឯសារតែរឿងអញ្ចឹងតែយើងបានត្រៀមខ្លួនរួចជាស្រេចហើយនៅដើម្បីគោរពដូចច្បាប់ចរាចរណ៍បងប្អូនមួយចំនួនក៏ថាខ្ញុំមិនចង់ទេគាត់ពេលតែគាត់និយាយអញ្ចឹងគាត់ធ្វើអឺអញ្ចឹងដូចបងម្នាក់បាទអត់ចាក់រូបភាពបងទេតែបើសិនជាមានរឿងនេះយើងចាក់ទៀតគាត់ថាអូនណាអូនឯងគិតបើសិនជាអូនឯងម៉ូតូឬក៏អូនឯងមានឡាន តើអូនឯងចង់យកឡានអូនឯងទៅបុកគ្នាអត់ទៅបំផ្លាញរបស់អូនឯងអត់ប៉ុន្តែគាត់និយាយហ្នឹងណាបាទគាត់ស្វឹងដាក់ហ្នឹងណាបាត់បាទថាតើអូនឯងចឹងណាបាត់ស្វឹងចឹងហើយចឹងពេលដែលគាត់ដឹងហើយថាអ្នកណាក៏មិនចង់ដែរប៉ុន្តែគាត់អត់បានត្រៀមខ្លួនផងហ្នឹងគាត់ផឹកគាត់ចេញពីឃុំកំណើត
គាត់ចេញពីការមកគាត់ស្វឹងដាបហើយហើយគាត់និយាយថាមិនចង់ហើយលោកស្រុនបាទអញ្ចឹងឲ្យមើលទាំងអស់គ្នាហើយតាក់តងជាមួយនឹងរឿងស្វឹងពេលខ្លះពាក្យថាបាទខ្មែរយើងគ្នាឯងយើងចេះថាស្រួលទៅរឿងខ្មែរគ្នាឯងចេះតែស្រួលទៅអ្នកខ្លះហ្នឹងគេមានលុយហ្នឹងគេគិតទៅខ្មែរគ្នាឯងដែរបាទបើបងក្នុងស្ថានភាពស្វឹងគាត់អត់ចង់ឲ្យខូចឡានថ្លៃរបស់គាត់ទេ5-7របស់គាត់ទេប៉ុន្តែគាត់បាត់ឡើងទ្រូបបុកគេបុកឯងហ្នឹងតើវាជារឿងមួយសមឬក៏មិនសមអូស្រុនដឹងហើយថាអាណាក៏មិនចង់ដែររឿងការកូនណាក៏ស្ការដែរខ្ញុំតិចទៀតខ្ញុំការកូនដែរបើនិយាយពីគុកអំណាចខ្ញុំវិញជា2000ដងអូស្រុនបាទធ្វើបាទដូចកឋិនអញ្ចឹងមួយឆ្នាំ2ដងមួយឆ្នាំ3ដងប៉ុន្តែយើងច្បាស់ខ្លួនឯងគុំគិតថាដល់ពេលមានគ្រោះថ្នាក់ចរាចរណ៍ប្រាប់អ្នកកសែតដល់ពេលគេមកថតណាអូនណែដោយសារតែកូនពូកាហើយពូកូនពូមានតែមួយទេទៅពូនឹងផឹកសង្វឹងដាប្រហូតបាត់បង់ស្មារតីបង្កឲ្យមនុស្សស្លាប់3នាក់ហើយរបួស5នាក់ខូចម៉ូតូ2គ្រឿងខូចឡាន3អញ្ចឹងទៅដោយសារតែការកូនទេសុំឲ្យបងប្អូនគាត់យកយល់យកយល់គាត់ផងការគាត់ហើយខុសកំណើកូនកូនគាត់យូរយូរម្ដងអញ្ចឹងតែគាត់មិនអញ្ចឹងណាបាទគាត់មកគាត់ទៅចង់ឈ្នះយកហេតុផលជាមួយប៉ូលីសបាទអញ្ចឹងអ្នកដែលគេបាត់បង់កូនក៏សួរពូវិញអញ្ចឹងជួយលពូយកយល់ឲ្យកូនខ្ញុំទាំងពីរអ្នកនេះកូនខ្ញុំអ្នកនេះដែលពូបុកគាត់បាត់ដាច់ជើងមកចម្រៀងនេះតើឲ្យគាត់រស់វិញបានអត់បើសិនជាអាចយកយល់ឲ្យគាត់រស់បានខ្ញុំក៏យកយល់ដល់លពូដែរបាទណាខ្លះអញ្ចឹងប៉ុន្តែបើសិនជាខ្ញុំលើកឡើងពីប្រទេសគេបងប្អូនថាលោករតនាមួយម៉ាត់ណាក៏ពីប្រទេសគេមួយម៉ាត់ណាក៏ពីប្រទេសគេអត់មើលយើងប្រទេសខ្មែរយើងថាអភិវឌ្ឍពីណាដល់ណាទេអីឬក៏ចេះតែពីហាអត់ចេះស្ដោះអញ្ចឹងណាបាទអ្វីដែលល្អយើងយកមកប្រៀបធៀបពីមកប៉ុន្តែអ្វីដែលគេលើសយើងយើងរៀនពីគេបើមានគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងលោកស្រុនភាគីទាំងពីរគេអត់ទាន់ពិនិត្យថាណាគេខុសណាគេត្រូវសិនទេគេពិនិត្យថាតើអ្នកណាមានគ្រឿងស្វឹងខ្លួនបើសិនជាមានគ្រឿងស្វឹងខ្លួនលើសពីកម្រិតប្រមាណដែលច្បាប់បានចែងច្បាស់ណាស់ខុសមួយកម្រិតអត់ខុសធ្ងន់តែម្ដងអញ្ចឹងភាគីក៏បានថាម្នាក់ហ្នឹងមិនបើកបោដោយស្មារតីទទួលខុសត្រូវទេណាបើកបោដោយគ្រឿងស្វឹងអញ្ចឹងបាទហើយគ្រាន់តែនិយាយពីគ្រឿងស្វឹងដូចបងប៉ែនចម្រុងបានលើកឡើងអញ្ចឹងធម្មតាអូនខួបកំណើតកម្មវិធីអញ្ចឹងបាទដាក់តិចតួចបាទដាក់តិចតួចគេថាបងខ្ញុំក៏ថាដែរខ្ញុំគ្រប់តរបាទដាក់តិចតួចណាណាក៏ចេះហូបដែរមកកំប៉ុងពីកំប៉ុងប៉ុន្តែកុំឲ្យជ្រុលបាទពេលខ្លះតែជ្រុលនោះវាបង្កជារឿងហេតុហើយដល់ពេលដែលផឹកអញ្ចឹងស្វឹងហើយបើកបុកគេមានគ្រោះថ្នាក់របួសឬក៏ស្លាប់តើចោតតើពីរឿងស្រាណែមកពីស្រាអញ្ចឹងឯងឃើញទេកំហុសទៅស្រាវិញកំហុសស្រាវិញតែធ្វើឲ្យបុគ្គលម្នាក់ហ្នឹងផឹកស្វឹងទៅបុកគេប៉ុន្តែបើនិយាយអំពីហេតុនិងផលបងប្អូនតាខ្ញុំហ្នឹងលើកបាទកាន់ជើងអូលីភីទៀតស្រុតបាទបើចង់ដោះស្រាយបញ្ហាតើតែរោគប្រភពបញ្ហាឲ្យឃើញសិនបាទយើងអាចដោះបានដោះបានអញ្ចឹងបាទបើសិនជាយើងមិនផឹកស្រាយើងជាអ្នកផឹកខ្លួនឯងមិនចេះគិតពីសុខភាពខ្លួនឯងនិងសុខភាពអ្នកដទៃអញ្ចឹងអាចជាបង្កជាបញ្ហាអញ្ចឹងតើតើនឹងរឿងនេះដែរបាទសូមសរសើរដល់បាទកញ្ញាទូសិលៈដែរបានបង្ហាញនៅចំហរបស់ខ្លួនក្នុងការដោះស្រាយហើយក៏សូមសរសើរដល់ភាគីម្ខាងទៀតដែលព្រមទទួលនៅអវ័យបាទដែលជាដំណោះស្រាយដែលលោកប៉ែនចម្រុងបាទបានធ្វើការសម្របសម្រួលបើសិនជាអ្នកផ្សេងប្រហែលជាគាត់អត់ព្រមទេលោកស្រុនណាបាទបុកច្រើនម៉ែត្រដែរបន្តិចម៉ែត្រណាលោកស្រុនបាទអ្នកផ្សេងព្រមទេប៉ុន្តែនៅពេលដែលគាត់ឃើញលោកប៉ានចម្រុងគាត់ណាធ្វើការស្មប់សមួរឃើញកញ្ញាទូចស្រីទូចលក្ខដឹងថាសម្រាប់ក្រុមបានបញ្ហាទេបាទបើសិនជាមិនសម្រាប់សម្រួលគាត់នោះដាក់តែមួយក្តាំងណោះទៅចប់បាទចេញមកបាទលោកប៉ានចម្រុងជាមួយនឹងបាទកញ្ញាទូចលក្ខបង្កគាត់ថ្នាក់ឲ្យមិនទទួលខុសត្រូវជាមួយនឹងខ្ញុំបាទធ្វើឲ្យគេឈ្មោះរបស់អ្នកតាំងពីហ្នឹងបាទបាទប្រហែលហើយអញ្ចឹងដល់ពេលគាត់គិតថាចំហអញ្ចឹងគាត់ក៏បាទ
ព្រមដោះស្រាយដែរប៉ុន្តែក្នុងករណីខ្លះយើងក៏មិនចង់ឃើញមនុស្សខ្លះមនុស្សមួយចំនួនឥឡូវយើងត្រូវតែនិយាយបើយើងមិននិយាយអត់បានទេលោកស្រីបាទមិនមែនករណីរបស់គាត់ទេបាទយើងមើលស្ថានភាពសង្វឹងមិនសង្វឹងយើងដឹងហើយបាទបើសិនជាបងសៃទួយពលាក់ក៏សង្វឹងខ្លាំងមិនមែននិយាយចឹងទេបាទមាត់ទុនឬក៏បាទកាយវិការរបស់គាត់បងប្អូនដឹងអ្នកសង្វឹងតែខ្ញុំសូមផ្ដាំដល់មិនថាតារាទេឬក៏អ្នកមានមួយចំនួនមានឡានមានលុយអញ្ចឹងបុកគេមានរបួសហើយរត់កិច្ចខ្លួនទៅហើយអត់រត់កិច្ចទេសម្របសម្រួលជាមួយគេតែផ្លិចថាប្រទេសយើងប្រកាន់ច្បាប់យើងបុកគេហើយទោះបីសម្របសម្រួលបុគ្គលនឹងបុគ្គលក៏ដោយប៉ុន្តែយើងបានខុសទៅលើផ្នែកច្បាប់អីគេខ្លះល្មើសច្បាប់ចរាចរណ៍ខ្លះបាត់សង្វឹងបើអ្នកសង្វឹងទាំងអស់នៅក្នុងប្រទេសរបស់យើងហ្នឹងបាទបុកគេហើយបាទសម្របសម្រួលហ្នឹងតើគាត់បានយកបាត់ច្បាប់ដាក់នៅក្នុងផ្នែកខ្លះគាត់អត់បាទពេលដែលបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់អត់បានពីគិតពីផលនៃច្បាប់ទេគាត់គិតថាឥឡូវនេះស្រុកស្រួលហើយជាពិសេសហ្នឹងគ្រោះថ្នាក់ចរាចរណ៍រាជធានីភ្នំពេញតែម្ដងបើសិនជាបុកមនុស្សស្លាប់របួសបើចរចាត្រូវជាមួយនឹងក្រុមគ្រួសាររបស់គាត់ទៅនេះនោះជាមួយបងប៉ូលីសចរាចរណ៍ទីទួលចាប់អស់ហើយអស់ហើយណែដល់ពេលគាត់គិតអញ្ចឹងហើយដិតដាមដល់អ្នកចំនួនក្រោយដិតដាមដល់អ្នកចំនួនក្រោយគិតថាស្រួលឡើយស្រួលបាទមនុស្សបាត់បង់ជីវិតម្នាក់បាត់បានម្នាក់តែ1000 2000 3000ដល់ស្រ័យអស់5000 10000បាទតែបាត់ហើយអត់ខ្វល់ទេថ្ងៃក្រោយគាត់ធ្វើយ៉ាងទៀតដោយសារតែអត់មានខ្លាចរអានឹងច្បាប់ទេប៉ុន្តែបើយើងនិយាយនៅកូរ៉េវិញខ្ញុំលើកកូរ៉េចុះតែបុកផាំងហើយមិនចាំដល់សម្របសម្រួលគ្នាទេតែសុន10នាទីក្រោយបងប្អូននៅកូរ៉េក៏ដឹងហ่ะ10នាទីក្រោយឡានគេមកតែម្ដងដឹកយកទៅប៉ុស្តិ៍ទាំងពីរមើលក្នុងកាមេរ៉ាសុវត្ថិភាពនៅតាមផ្លូវយើងក៏មានគេក៏មានដែរប៉ុន្តែគាត់ថាចរាចរណ៍នៅយើងតែងតែមានការសម្បកសម្រួលខ្មែរនឹងខ្មែរអញ្ចឹងដែរប៉ុន្តែគេមើលតាមកម្មវិធីសន្តិភាពតាណានអខុសចេញសងគេអ្នកឯងម៉ូតូបុកឡានទោះបីជាអ្នកឯងស្លាប់ក៏ដោយក៏មិនអាចទៀតម្ដងឡានដែរប៉ុន្តែបើថាឡានមានចិត្តចង់ជួយអ្នកឯងគឺអូខេបាទអញ្ចឹងទៅធ្វើឲ្យអ្នកសង្វឹងមួយចំនួននេះទោះបីជាសង្វឹងដាបយ៉ាងណាក៏ដោយតែអញហ៊ានតែបើកប៉ះគេអញចាប់គុកតែអញហ៊ានទៅសង្វឹងអញចាប់គុកគៀគេចាប់គុកច្បាប់តឹងរឹងអញ្ចឹងម្នាក់មិនហ៊ានបាទអញ្ចឹងមានលោករតនាចង់សម្លាប់ថាច្បាប់សុខខ្មែរអស់ហើយលើធូររលុងអញ្ចឹងបាទមិនមែនច្បាប់ធូររលុងគឺអ្នកបាទប្រជាពលរដ្ឋហ្នឹងគាត់ដឹងយ៉ាងម៉េចរបស់គាត់ខ្ញុំមិនដឹងដែរបាទប៉ុន្តែខ្ញុំគាត់តែចង់ឲ្យមើលនៅប្រទេសកូរ៉េដែលខ្ញុំបានដឹងពីបងប្អូនប្រជាពលរដ្ឋដែលគាត់នៅរស់នៅទីហ្នឹងណាគាត់ថាពេលដែលប៉ះបងអញបាញ់ផឹងសម្របសម្រួលអីក្រែគ្នាឯងនេះអត់ទេបាត់ច្បាប់ចរាចរណ៍គេមកផាំងបណ្ដោយដល់ពេលគេរឹងអញ្ចឹងធ្វើឲ្យបាត់អ្នកមួយចំនួនហ្នឹងគិតណាបាទតើលោកស្រុនគ្រប់ច្បាប់សង្វឹងអត់ហ៊ានច្បាប់ឡានទេគឺត្រូវតែមានម្នាក់អត់សផឹកអូលោកស្រុនបាទបើមិនអញ្ចឹងទេគឺបាទបញ្ហាហើយនៅប្រទេសមួយចំនួនទៀតដែលខ្ញុំដឹងអ្នកសង្វឹងតាហ៊ានជីជាមួយនៅក្នុងឡានតែមានអ្នកសង្វឹងច្រើនក៏រឿងដែរពីព្រោះអ្នកសង្វឹងបង្កឲ្យអ្នកអត់សង្វឹងនោះរំខានគាត់ក្លុកគាត់ក្នុងការបើកនេះក៏ជារឿងមួយដែរអញ្ចឹងបើសិនជាប្រជាពលរដ្ឋបាត់ខ្មែរយើងគាត់គិតថាចេះបាត់អញសង្វឹងអញ្ចឹងបើតាអញជិតបើកដឹងថាមានទោសហ่ะបាត់ជាប់ពន្ធនាគារអញ្ចឹងគាត់ភ័យអាសង្វឹងភ័យអាសង្វឹងភ័យអាប៉ុន្តែបាត់មកដល់គណៈពេលនេះខ្ញុំចង់ឲ្យគាត់យល់វិញបាទចេតនាយើងចង់ឲ្យគាត់យល់ថាបើសិនជាគាត់បើកបោសង្វឹងអញ្ចឹងហ៎បំផ្លាញតែគេបំផ្លាញតែខ្លួនឯងហើយបើសិនជាអ្នកបំផ្លាញហ្នឹងគឺជាកូនរបស់យើងវិញគឺមានការឈឺចាប់ប៉ុណ្ណាហើយគាត់យល់អញ្ចឹងវិញទៅសុនបាទណាខ្ញុំសៀនមកទីអតតងទៅនឹងលោករតនាលើកមិញហ្នឹងក៏គាត់ថាខ្ញុំគាត់ដឹងដែរហើយបងប្អូនជាប្រវត្តិក៏គាត់ដឹងដែរថាទីយើងក៏មានច្បាប់ដែរច្បាប់ចរាចរណ៍ផាកពិន័យនឹងទោសទៅតាមនេះណាលោករតនាបាទទៅតាមករណីគ្រោះថ្នាក់ចរាចរណ៍ដោយសារគ្រឿងស្រវឹងអីណាប៉ុន្តែគាត់ថាឥឡូវពីមុនមែនមានសិទ្ធិភាពបន្តិចប៉ុន្តែឥឡូវហ្នឹងវាស្អាតទៅវិញយើងស្អាតទៅវិញយើងមិនដឹងថាច្បាប់ហ្នឹងគឺកពោះកែប្រែឡើងវិញយ៉ាងម៉េចឬក៏មកពីជាបរដ្ឋគាត់ប្របាក់គ្រប់ច្បាប់យ៉ាងម៉េចឬក៏យ៉ាងម៉េចហ្នឹងក៏យើងមិនដឹងដែរបាទគាត់ថាយើងដឹងដែរថាច្បាប់ហ្នឹងទីជំចាដល់ដល់ឆ្នាំ2017ដែរ
អរគុណសម្រាប់បងកូនម៉ាក់កថាតាមខ្ញុំមើលទៅវាជាការសម្ដែងទេព្រោះអីមិនឃើញថតជនរងគ្រោះនឹងម៉ូតូនឹងឡានដែលមានស្នាមផងមកសាករៃចាក់ជនរងគ្រោះសម្លេងតិចមកសាករៃកុំឲ្យគាត់ថាសម្ដែងបាទគាត់ថាដូចជាធ្លាប់បាទគាត់ធ្លាប់ឃើញរូបភាពវីដេអូឃ្លីបមុនហ្នឹងដោយសារតែវាការសម្ដែងមួយចំនួនហ្នឹងវាដូចជាទស្សនវិជ្ជាពិតអញ្ចឹងគាត់មើលរូបភាពនេះគាត់គិតថាប្រហែលជាការសម្ដែងដែរហើយសម្រាប់បងឈៀនដូចគ្នាបាទថាគេចាក់នៅថាគេបាទខ្ញុំលើកឡើងពីសម្ដីរបស់បាទបរិសម្នាក់ដែលជាម្ចាស់ម៉ូតូបងគាត់ថាអូបាទឆ្ងាយមកជាង1000ម៉ែត្របាទជិត1000ម៉ែត្រអញ្ចឹងអ្វីដែលខ្ញុំបានលើកបាទបងសូមស្ដាប់នៅការលើកឡើងរបស់គាត់ដូចគ្នាបាទបាទខ្ញុំថាអូបុកហើយប៉ុន្តែខ្ញុំលមៀលចេញមកហ្មងខ្ញុំត្រូវដៃត្រូវជើងហើយជើងឥឡូវអត់ទាន់ដឹងថាវាមិនអីមិនគាត់ណាខ្ញុំឈរបានមកហៀងខ្ញុំឈរបានខាងឆ្វេងខ្ញុំព្រោះគាត់និយាយថាឡាននៅក្នុងឡានហើយនឹងម៉ូតូគឺបជាគ្នានេះបងមែនបជាបងគាត់មកពីឆ្វេងពីកាដងខ្ញុំមកត្រង់ស្ដាំចេះអញ្ចឹងមកដល់ក៏គាត់បុកយើងចេះទៅយើងក៏ខ្ទាតមកចេញមកក្រៅមកខ្ញុំអត់ដឹងថាពីណាគេតែដល់ថាមកដល់នេះឃើញគាត់ខាងគាត់បងខ្ញុំឃើញខ្ញុំស្គាល់កំងទូទិលៈថាគាត់ចង់ស្រួលអីចឹងទៅយើងក៏យកលេខគាត់មកយើងទុកចិត្តគាត់ថាបើគាត់ជាតារាគាត់បានគាត់អាចដោះស្រាយយើងបានគាត់អត់នេះខ្ញុំថាគាត់ជាមួយអ្នកសារព័ត៌មានអីចឹងហ្នឹងណាលើកវិធីមួយវិធីដែរហើយខ្ញុំក៏អត់ទៀមទីអីចឹងយើងអត់អាចថាពីពីបងលោកចេញពីបាទខ្ញុំប្រឹងលមៀលឲ្យផុតចេញបើអីគាត់ខ្ញុំងាកមើលម៉ូតូខ្ញុំក្រុមឡានទៅហើយចឹងបើខ្ញុំអត់ទៀតចេញឡានវាកិនមកបាទគឺគាត់ពេលនេះគាត់ជន់ឡានមកជន់បើថាអត់រត់គេចបងអីគាត់មើលពីចង្អាយពី PM ក្រុមមកដល់ឥឡូវគាត់ចង្អាយហ្មងពីនោះគាត់ដឹងយីអត់ដឹងអត់ដឹងវាឡានអូសមកបាច់តាផ្ទើងអ្នកនិចិតហ្នឹងគាត់សាក់សៃអូឥឡូវលោកមកបងប៉ែនចម្រុងគាត់ថាគាត់អាថាគាត់ជួយដោះស្រាយមួយគ្នាហ្នឹងគាត់ត្រូវកន្លែងណាបងមក PM ក្រុងមុខឡានគាត់ខាងស្ដាំហ្នឹងឡានគាត់ខាងស្ដាំបាទខាងមុខហ្នឹងហើយគាត់អូសឡានមកដល់នេះហ្នឹងខ្ញុំទៅមកដល់ហ្នឹងប្រហែលចង្អាយយើងប្រហែល1000ម៉ែត្រទេ500ម៉ែត្រទេមួយឡានខ្ញុំលមៀលផុតខ្ញុំប្រឹងលមៀលខ្លួនឲ្យផុតពីឡានហ្នឹងមិញបាទព្រោះខ្ញុំដឹងឡានខ្ញុំមើលអត់ទាន់ទេមិញឡានខ្ញុំឃើញលឿនខ្ញុំថាអូបុកហើយប៉ុន្តែខ្ញុំលមៀលទៅដល់ប្រទេសគ្រប់ទាំងអស់អញ្ចឹងខ្ញុំមិនបានមានបំណងមួយថាបុកប្រជាជនណាមួយខ្ញុំមានបំណងទៅទេគឺខ្ញុំអត់ទេតើសប្តាហ៍នេះគឺជាថ្ងៃខួបកំណើតរបស់ខ្ញុំបងប្អូនរបស់ខ្ញុំបានធ្វើខួបកំណើតរបស់ខ្ញុំហើយគឺគាត់បានសប្រៃខ្ញុំហើយគឺខ្ញុំគិតថាខ្ញុំបាក់ឡាននៅកោបំណងមួយគឺខ្ញុំមិនបានបើសិនជាខ្ញុំបាក់លឿនតើជាបងប្រុសគាត់ប្រហែលជាមិនអាចរស់ទេមិនអាចរស់ទេប៉ុន្តែគាត់បាក់មកចូលក្នុងឡានរបស់ខ្ញុំអញ្ចឹងឡានរបស់ខ្ញុំគឺមានគ្នាអញ្ចឹងខ្ញុំមកចង់និយាយវិញឆ្ងាយច្រើនទេហើយខ្ញុំសូមចង់ជំរាបប្រាប់បងប្អូនទាំងអស់គ្នាក្នុងសប្តាហ៍ព័ត៌មានថ្ងៃនេះគឺជាកម្មវិធីមួយដែលខ្ញុំចាញ់ពីកម្មវិធីជួបជុំជាមួយក្រុមគ្រួសាររបស់ខ្ញុំហើយក៏ខ្ញុំបានជួបជុំជាមួយនឹងមិត្តភក្តិរបស់ខ្ញុំដែលធ្វើ surprise នឹងគូកំណត់របស់ខ្ញុំនៅក្នុងយប់នេះគឺខ្ញុំអត់បានមានគំនិតមួយថាបើកឡាននេះរត់ទេគឺអត់ហ្មងបើរត់មែនណាអត់ឈប់អញ្ចឹងទេប៉ុន្តែបើសិនជាជនដែលគាត់បានបើកចូលឡានរបស់ខ្ញុំបើគាត់មានបញ្ហាគ្រោះថ្នាក់មួយធ្ងន់មែនពិតប្រហែលជាគាត់អត់អាចរស់បានទេម៉ូតូចូលឡានបាទយ៉ាងម៉េចបងតោចូលឡានតែទៅទូទូចាំចឹងអភ័យទោសខាងសាព័ត៌មានខ្ញុំសុំទោសបងឥឡូវនេះខ្ញុំដោះស្រាយមើលខាងគាត់ហើយហើយយើងអត់ចង់មានបញ្ហាចឹងទេឥឡូវបងចេញពីកន្លែងហើយបើខ្ញុំជាយាមឡើងនេះបាក់ឡានឬហេតុអីបងមិនខ្ញុំអង្គុយចាំឥឡូវនេះយើងបាននិយាយជាមួយនឹងខាងជួលរថគ្រោះហើយចឹងអភ័យទោសខាងបងបានធ្វើបើសិនជាខ្លាំងមិនអាចបងជួលរថគ្រោះឈោនៅខាងមុខនោះបានជាសារស្បែកនៅខាងកាយដៃតែប៉ុន្តែខាងជំនាញខាងនោះហ៎ខាងឡានអញ្ចឹងបងមើលទៅខាងមុខនោះបានទាំងនេះបើសិនបងមិនជួជន់រងគ្រោះបន្តិចតើបើសិនជាជន់រងគ្រោះថាមានបញ្ហាខ្លាំងបើជាមានបញ្ហាមិនអាចទទួលបានឬមួយក៏ប្រាប់បានទេបងខ្ញុំខ្ញុំអត់បានបងបើសិនជាខ្ញុំដឹងខ្ញុំមិនមែនជាមនុស្សម្នាក់តែខ្ញុំចូលចិត្តនិយាយប្រាប់បងប្អូនប្រជាជនបាក់ឡានអត់ប្រុងប្រយ័ត្នអញ្ចឹងខ្ញុំអាចឈុំអញ្ចឹងបានទេអញ្ចឹងខ្ញុំអរគុណប្រជាជនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានទទួលដឹងថាបងប្អូនប្រជាជនច្រើនទទួលនៅអ្វីដែលខ្ញុំបានធ្វើត្រូវទទួលដែលខ្ញុំបានធ្វើខុសអញ្ចឹងប្រជាជនច្រើនគ្រប់គ្រងនៅអ្វីដែលកំហុសរបស់ខ្ញុំបានធ្វើថាខ្ញុំមិនបានគេចវេះហើយខ្ញុំទទួលខុសត្រូវនៅអ្វីដែលខ្ញុំបានធ្វើខ្ញុំសូមសំណូមពរថាខ្ញុំមិនអាចធ្វើឲ្យប្រជាជនរបស់ខ្ញុំគិតថាខ្ញុំជាមនុស្សម្នាក់អាត្មានិយមទេខ្ញុំនៅទទួលរកថាខ្ញុំនៅទទួលយកមនុស្សម្នាក់ដែលគាត់ខ្ញុំប៉ះពាល់ឬមួយប៉ះពីអីបន្តិចតួចនោះខ្ញុំទៅជុំគាត់ហើយមើលថែគាត់នៅអ្វីដែលខ្ញុំបានគាត់នឹងមានសារស្បែកទៅជួយទេអញ្ចឹងខ្ញុំសូមយកគាត់ទៅពេទ្យលៀងហើយខ្ញុំ
្រៃគាត់ជាសតិអារម្មណ៍អរគុណអរគុណបងចាស់ឥឡូវក៏សុំសុំអនុញ្ញាតចាស់ឥឡូវគាត់សុំទៅទៅពេទ្យអញ្ចឹងណាគាត់បញ្ហាអញ្ចឹងឥឡូវគាត់នៅណាឥឡូវគាត់នៅណាអភិទោចចាស់សុំសុំឲ្យលាក់ឡើងឡានហើយឥឡូវម៉ូតូនឹងខាងក្រុមគាត់ជំរួលទៅខាងជួសជុលឲ្យឡានលាក់ទៅសិនហើយខ្ញុំសុំឲ្យគាត់យកគាត់ទៅជួសជុលសិនណាអញ្ចឹងអរគុណតែគេគាត់មកដល់គាត់ថាគាត់គាត់មកគាត់ដល់ស្អីហើយហើយអញ្ចឹងណាគាត់ដល់ស្អីហើយចំណាត់គេគាត់ថាគាត់ថាមូលដ្ឋាននេះគឺសំខាន់ទៅលើជួសជុលគ្រោះហើយនឹងខាងគាត់ដែលជាអ្នកចូលរួមអញ្ចឹងបើសិនជាហើយហើយថាសមត្ថភាពរបស់គាត់អត់មានអីទៅបញ្ហាដែរអញ្ចឹងណាគាត់ត្រូវហើយថាអ្នកដែលជួបរងគ្រោះនោះយើងបានយកគាត់ទៅពេទ្យដើម្បីដោះស្រាយបញ្ហាគាត់បាទស្រាយអីចឹងដែរដូយើងជួយជួយគាត់តាមដំណើរហ្នឹងទៅហើយនឹងមួយទៀតឥឡូវខ្ញុំក៏ជួយទទួលគាត់ទៅតាមដំណើរគាត់អាចទូកម្លាំងគាត់ទៅដល់ពេលអញ្ចឹងយើងក៏បន្តមកគាត់ទៅថយមកកន្លែងទៀតអញ្ចឹងមានការប្រយ័ត្នតិចតួចអីចឹងដែរខ្ញុំអត់បានដឹងដែរបណ្ដែលឺតែគាត់នឹងមានសាស្ត្របាយតិចតួចទេចុះទេអញ្ចឹងខ្ញុំសូមយកគាត់ទៅទៅពេទ្យហើយខ្ញុំសូមដោះស្រាយគាត់ជាសតិអារម្មណ៍អរគុណអរគុណបងចាស់ចាស់ឥឡូវក៏សូមសូមអនុញ្ញាតចាស់បាទសហការីបាទហើយឬនៅបាទបាទដូចបងម្នាក់ដែលគាត់បានលើកឡើងថាខ្ញុំមើលទៅវាជាការសម្ដែងអញ្ចឹងខ្ញុំក៏ដឹងថាវាជាការសម្ដែងឬក៏មិនសម្ដែងដែរប៉ុន្តែបងខ្ញុំគ្រាន់តែនាំនៅអ្វីដែលជាពាក្យសម្ដីរបស់បងស្រីសិលៈនិងខាងភិក្ខីមកខាងទៀតនោះមកជម្រាបជូនបងប្អូននិងបងប៉ែនចម្រុងទេអញ្ចឹងមកតាមការលើកឡើងបន្តិចបាទខ្ញុំក៏សូមគោរពគាត់ពីចម្ងាយដែរអត់គោរពបងស្រីសិលៈគាត់បានលើកឡើងថាអ្វីដែលគាត់ធ្វើថ្ងៃនេះគឺបងប្អូនប្រជាពលរដ្ឋលោកបានឃើញហើយតែគាត់ធ្វើខុសឬក៏ធ្វើត្រូវទោះបីជាគាត់ខំនិយាយលើខ្លួនគាត់យ៉ាងណាក៏ដោយប៉ុន្តែទិន្នភាពនិងសកម្មភាពរបស់គាត់បានសបញ្ជាក់បាត់ទៅហើយបាទមិនទេលោកស្រីណាហើយបងម្នាក់ទៀតគាត់បានលើកឡើងថាបងដុលថាយើងនិយាយគ្នាទៅសិតតែខ្មែរគ្នាឯងវាថាសិតតែខ្មែរគ្នាឯងខ្ញុំមានការបារម្ភបើសិនជាភាគីទាំងសងខាងអត់មានចេតនាទេចេតនារបស់គាត់គឺអត់ចោះតែម្ដងគាត់យល់ថាសកម្មភាពរបស់គាត់ពិតជាមិនអាចធ្វើឲ្យអ្នកផ្សេងរងគ្រោះបានទេក្នុងខ្លួនគាត់អត់ស្វឹងពាក់មួយសុខភាពដាក់កញ្ចក់ជីកប្រកាន់ភ្លើងស្ទប់ស្រុនបាទក្នុងល្បឿនប្រមាណក្នុងក្រុងអ្នកទាំងពីរហ្នឹងដូចគ្នាប៉ះគ្នាដោយអចេតនាណាមួយដល់កន្លែងខ្លះអត់មានស្ទប់ទេយើងក៏មិនអាចបន្ទោសទៅលើអាជ្ញាធរបានដែរបាទកន្លែងខ្លះអត់ស្ទប់ប៉ុន្តែជាផ្លូវកោងផ្លូវវាងក៏អត់ប៉ះគ្នាទេអញ្ចឹងគាត់មានចេតនាសម្រួលគ្នាខ្មែរជាខ្មែរចុះបើសិនជាបុគ្គលម្នាក់គាត់ចេញមកធំស្រាឡងងួងជីប៉ះគេរបួសជីប៉ះគេស្លាប់តើយើងអាចនិយាយបានថាបាទបងសម្រួលគ្នាទៅខ្ញុំសវឹងសវឹងយល់ទេសំលេងចាប់ទេខ្ញុំសវឹងអញ្ចឹងយើងខ្មែរយើងនិយាយគ្នាទៅចុះអាចទទួលបានឬក៏មិនបានអញ្ចឹងវាថាហេសម្រួលទៅខ្មែរហើយយើងមើលនៅទិន្នភាពហ្នឹងតើបាទអ្នកមកកហ្នឹងគាត់មានស្ថានភាពយ៉ាងណាបើគាត់ថាអូនមិនឃើញទេអូនបាទវ៉ែនតាអូនហ្នឹងវាមានបញ្ហាអូនសវាំងបាទអត់អង្គុយពីយប់ហ្នឹងមិញធ្វើការអញ្ចឹងជួយសម្រួលគ្នាអាហ្នឹងយើងអាចបាទលើកឡើងពាក្យតែខ្មែរជាខ្មែរប៉ុន្តែបើសវាំងអត់អាចខ្មែរជាខ្មែរបានទេបងបើគាត់គិតថាសវឹងខ្មែរជាខ្មែរអញ្ចឹងគាត់បុកគេស្លាប់បុកគេរបួសអញ្ចឹងលើក្រោយគាត់សវឹងទៀតខ្មែរទៀតណាបាទសូមឲ្យបងគាត់យល់យើងមិនមែនថាអត់ចង់ឲ្យគាត់សម្រួលតាមលក្ខណៈណាទេបាទប៉ុន្តែបើសិនជារឿងខ្លះជ្រុលពេកសូមច្បាប់ជាអ្នកដោះស្រាយទៅឥឡូវយើងមកចាប់រឿងហ្នឹងយើងទៅមើលរឿងទៀត